ហេតុអ្វីប្រព័ន្ធការពារដែនអាកាសរបស់វេណេស៊ុយអេឡាមិនអាចបាញ់ទម្លាក់យន្តហោះចម្បាំងអាមេរិកបានទី1បច្ចេកវិទ្យាបំបាំងកាយយន្តហោះចម្បាំងទំនើបរបស់អាមេរិកដូចជា F-22 Raptor និង F-35 Lightning II ប្រើប្រាស់បច្ចេកវិទ្យាបំបាំងកាយដែលធ្វើឲ្យរ៉ាដារបស់ប្រព័ន្ធការពារដែនអាកាសពិបាកក្នុងការស្ទាក់ចាប់និងកំណត់គោលដៅទោះបីជាប្រព័ន្ធ S-300 របស់វេណេស៊ុយអេឡាខ្លាំងពូកែក៏ការស្ទាក់ចាប់យន្តហោះបំបាំងកាយនៅតែជាបញ្ហាប្រឈមដ៏ធំទី2សមត្ថភាពសង្គ្រាមអេឡិចត្រូនិកសហរដ្ឋអាមេរិកមានសមត្ថភាពខ្ពស់ក្នុងការប្រើប្រាស់រលកសញ្ញាអេឡិចត្រូនិកដើម្បីបំបិទភ្នែកឬបង្អាក់ប្រព័ន្ធរ៉ាដារបស់សត្រូវមុនពេលយន្តហោះចម្បាំងចូលទៅដល់អាមេរិកអាចប្រើប្រាស់យន្តហោះឯកទេសដូចជា EA-18G Growler ដើម្បីធ្វើឲ្យប្រព័ន្ធការពារដែនអាកាសរបស់វេណេស៊ុយអេឡាមិនអាចមើលឃើញអ្វីទាំងអស់នៅលើអេក្រង់រ៉ាដាទី3ការជៀសវាងការផ្ទុះសង្គ្រាមពេញទំហឹងនេះគឺជាមូលហេតុដ៏ចម្បងបំផុតការបាញ់ទម្លាក់យន្តហោះចម្បាំងអាមេរិកនឹងត្រូវចាត់ទុកថាជាសកម្មភាពសង្គ្រាមវេណេស៊ុយអេឡាដឹងយ៉ាងច្បាស់ថាប្រសិនបើពួកគេបាញ់ទម្លាក់យន្តហោះរបស់អាមេរិកតែមួយគ្រឿងនោះអាមេរិកនឹងវាយបកវិញយ៉ាងធ្ងន់ធ្ងរដែលអាចឈានដល់ការបំផ្លិចបំផ្លាញរចនាសម្ព័ន្ធដឹកនាំរបស់រដ្ឋាភិបាលលោកនីកូឡាសម៉ាដូរ៉ូទាំងស្រុងគួរជម្រាបថាកាលពីថ្ងៃសៅរ៍ទី3ខែមករាឆ្នាំ2026សហរដ្ឋអាមេរិកបានធ្វើប្រតិបត្តិការវាយប្រហារទ្រង់ទ្រាយធំដោយជោគជ័យប្រឆាំងប្រទេសវេណេស៊ុយអេឡានិងមេដឹកនាំរបស់ប្រទេសនេះគឺលោកប្រធានាធិបតីនីកូឡាសម៉ាដូរ៉ូដែលត្រូវបានចាប់ខ្លួនរួមជាមួយភរិយាហើយត្រូវបានដឹកតាមយន្តហោះចេញពីប្រទេសវេណេស៊ុយអេឡាហើយ